ក្នុងការឆ្លើយមកប្រាប់ Zoom ហាប់តៃថាធ្វើរបាយការណ៍ច្រឡំអញ្ចឹងសួរថាការធ្វើរបាយការណ៍ច្រឡំចាប់មនុស្សវ័យខ្នោះបាទធ្វើឲ្យបាត់បង់កិត្តិយសតាភាពសាស្ត្រសំបោះខ្ញុំនៅឯណាសំនំរឿងលោកសៃមរាអគ្គនាយកទូទួអនឡាញធីនអឹមបណ្ដឹងសំរោគយុត្តិធម៌មិនទាន់មានពន្លឺប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ លោកសៃមរាអគ្គនាយកទូទួអនឡាញធីនអឹមកាលពីព្រឹកថ្ងៃទី30ខែតុលាឆ្នាំ2021ទទួលបានលិខិតកោះឲ្យចូលទៅបំភ្លឺនៅនាយកដ្ឋានកណ្ដាលសន្និសុខនៃក្រសួងមហាផ្ទៃជាលើកទី2ស្របពេលលិខិតកោះហៅលើកទី1មិនបានទទួលសោះប៉ុន្តែនៅក្នុងដំណើរសាច់រឿងត្រូវបានគេបញ្ជាក់ថាជាលិខិតកោះហៅលើកទី2ទៅវិញការចូលខ្លួនរបស់លោកអគ្គនាយកសៃមរានេះដោយសារតែសាច់រឿងរបស់លោកសៃមរា ជាដើមបណ្ដឹងក្នុងសំណុំរឿងអយុធធម៌មួយដែលមន្ត្រីនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមមានមេខ្លោងឈ្មោះអែមកុសលថាញ់សុវណ្ណនិងប៉ពួកបានចាប់វាយខ្នោះយកទៅដាក់ឃុំឃាំងរយៈពេល5យប់6ថ្ងៃដោយគ្មានដីការពីតុលាការសាច់រឿងរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរនេះបានប្រព្រឹត្តទៅកាលពីថ្ងៃទី26ខែតុលាឆ្នាំ2018នៅចំណុចឃុំសម្បូរស្រុកបាធាយខេត្តកំពង់ចាម ដែលជាការរំលោភសិទ្ធិយ៉ាងបំពានធ្វើតាមទំនើងចិត្តប៉ពួកដែលខុបខិតជាមួយឈ្មោះដីធ្លីឈ្មោះទេពភិរមនៅពីក្រោយខ្នងក្រោយមានភៀបអយុធធរលោកសៃមរាបានប្តឹងទៅអគ្គាធិការនៃក្រសួងមហាផ្ទៃស៊ើបអង្កេតស្វែងរកយុត្តិធម៌ជូនគាត់ដើម្បីទាមទារភៀបស្អាតស្អំមកវិញខណៈដែលស្នងការខេត្តកំពង់ចាមក្រោមអំណាចរបស់លោកអែមកសលជាស្នងការនិងថាញ់សុវណ្ណ ជាមួយប៉ពួកបញ្ចេញរូបភាពសួរចម្លើយនិងវោហកម្ពស់ឲ្យធ្លាយទៅបណ្ដាញសង្គមផ្សាយជាសាធារណៈយ៉ាងនេះក្តីបើតាមរបាយការណ៍ចុងក្រោយបន្ទាប់ពីលោកសៃមរាបន្តប្តឹងហើយប្តឹងទៀតរហូតស្នងការចេញសេចក្តីបញ្ជាក់ដើម្បីដោះបន្ទុករបស់អែមកុសលស្នងការខេត្តកំពង់ចាមបានឆ្លើយទៅក្រសួងមហាផ្ទៃកាលពីថ្ងៃទី8ខែសីហាឆ្នាំ2022ថាបទចោតនិងរបាយការណ៍ ឬការអនុវត្តច្បាប់នោះច្រឡំតាមពាក្យបណ្ដឹងរបស់លោកសៃមរាទៅអគ្គាធិការដ្ឋានកន្លងទៅនៅតែគ្មានដំណោះស្រាយគឺអប់សំណុំរឿងចោលដោយមានការស្នើសុំយ៉ាងទទូចពីលោកសៃមរាកាលពីចុងឆ្នាំ2021អូដំស្នេហ៍ឯកឯមវិចិត្របានចេញលិខិតលេខ2017អធិបញ្យលមានខ្លឹមសារថាការអនុវត្តច្បាប់នោះធ្វើតាមបញ្ជារបស់អាយដាម ហួតវិធីអតីតព្រះរាជាញាសាលាដំបងខេត្តកំពង់ចាមហើយបណ្ដឹងនេះជាសមត្ថកិច្ចរបស់ស្ថាប័នតុលាការទី1ហេតុអីបានជារុញដាក់គ្នារវាងប៉ូលីសនិងព្រះរាជាដោយដែលគេតែងឆ្ងល់ថាកូនកើតមុនឪដូចជាមិនសមសោះទី2តើបងប្អូនអ្នកដែលយល់ច្បាប់អាចជួយពន្យល់បានទេថាតើព្រះរាជាមិនមានរបាយការណ៍ពីមន្ត្រីប៉ូលីសយុត្តិធម៌តើ គាត់អាចបញ្ជាឲ្យចាប់វាយខ្នោះដោយអត់ដេកាបានដែរឬទេជាចុងក្រោយខ្ញុំបាទសៃមរាសូមសំណូមពរដល់ថ្នាក់ដឹកនាំអបនាយករដ្ឋមន្ត្រីសសខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃមេត្តាផ្ដល់ភាពយុត្តិធម៌ជាមួយកិត្តិយសដល់រូបខ្ញុំនិងក្រុមគូសាដែលបានបាត់បង់តាំងពីប៉ូលីសធ្វើរបាយការណ៍ច្រឡំចាប់មនុស្សដោយចាប់សត្វឆ្កែយ៉ាងព្រៃផ្សៃសង្ឃឹមការផ្សាយព័ត៌មានខាងលើនេះ នឹងបានជ្រាបដល់ថ្នាក់ដឹកនាំដើម្បីជាកិតិកម្រូដល់មន្ត្រីផ្សេងៗហើយជាអនាទីពំពីនេះក្រោមការដឹកនាំរបស់អបនាយករដ្ឋមន្ត្រីសសខាជារដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃចង់បានភាពយុត្តិធម៌និងភាពស្អាតស្អំមកឲ្យខ្ញុំវិញព្រោះអីតាមរបាយការណ៍របស់ស្នងការឆ្លើយមកប្រាប់ក្រសួងមហាផ្ទៃថាធ្វើរបាយការណ៍ច្រឡំអញ្ចឹងសួរថាការធ្វើរបាយការណ៍ច្រឡំចាប់មនុស្សវ័យខ្នោះបាទ ធ្វើឲ្យបាត់បង់កិត្តិយសតាភាពសាស្ត្រអំបោះខ្ញុំនៅឯណាមន្ត្រីគេក៏ដូចជាមន្ត្រីទាំងនោះគូមិនបានមកសុំទោសឬក៏យ៉ាងណាទេប៉ុន្តែថ្មីៗនេះខ្ញុំនៅតែមិនសុខចិត្តខ្ញុំបានទៅប្តឹងដើម្បីពន្យល់នឹងរោគយុត្តិធម៌ឲ្យខ្ញុំអ្វីដែលខ្ញុំមិនអស់ចិត្តនោះគឺគាត់ខាងអាគារនោះគាត់បានចេញលិខិតមួយទទួលស្គាល់ថាមិនមែនជាកំហុសរបស់ មន្ត្រីប៉ូលីសនៅខេត្តកំពង់ចាមទេគេធ្វើនេះតាមបទបញ្ជារបស់
ព្រះរាជអញ្ញាអញ្ចឹងឲ្យខ្ញុំទៅរកណាភិបយុតិធធម្មហាផ្ទៃគាត់ច្រានចោលអញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំទទួលបានហ្នឹងគឺស្នងការឋានក៏ដូចជាមន្ត្រីទាំងអស់នោះធ្វើរបាយការណ៍មកដល់ក្រសួងចោលខ្ញុំជាអ្នកឆោបបោកអីខ្ញុំអត់សុខចិត្តអីអញ្ចឹងទៅក៏ខ្ញុំធ្វើលិខិតប្រដឹងទៅម្ដងទៀតក៏ចេញលិខិតមកទទួលស្គាល់ថាកូនចៅគាត់ធ្វើរបាយការណ៍ច្រឡំមន្ត្រីប៉ូលីសខេត្តកំពង់ចាមធ្វើរ
ត្រូវការអាប់អោនកិត្តិយសគ្មានភាពយុត្តិធម៌ទេអញ្ចឹងមន្ត្រីធ្វើការរបៀបមិនដើរតែច្រឡំហើយចាប់រៀសតែម្ដងឬយ៉ាងម៉េចសពថ្ងៃខ្ញុំឮថាអីលោកថាញ់សុវណ្ណឡើងទៅទីស្នងការរងកាលមុនគាត់ចាប់ហ្នឹងបាទគាត់ជានាយកាយឡៃទេបាទហើយមួយទៀតខ្ញុំឮមួយទៀតលោកហេងវុធីក៏ឡើង បន្តតំណែងលោកឯកសរដែរពីស្រុកការខេត្តកំពង់ចាមអញ្ចឹងបានន័យថាគាត់ធំមកហើយដល់លោកឯកសរឡើងទៅជាមន្ត្រីនយោបាយអស់បាត់ហើយសួរថាការវាយខ្នោះថតរូបថតបញ្ជូនឲ្យគេផ្សព្វផ្សាយពេញផ្ទៃប្រទេសខ្ញុំចង់ឲ្យមានភាពស្អាតស្អំមកខ្ញុំឡើងវិញប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ